សួស្តីអ្នកទាំងអស់គ្នាវិលមកជួបជាមួយ admin សារជាថ្មីក្នុងការសម្រាយរឿងថ្ងៃហ្នឹង admin យកភិកបន្តមកសម្រាយហ្នឹងណាអញ្ចឹងថ្ងៃហ្នឹងគឺមុនស្នេហ៍បិសាចសង្ហារបស់យើងបានដល់មកដល់បន្ទាមកដល់ភិក9ហើយកុំភ្លេចចុចចុច subscribe ចុចរូបកណ្ដឹងឲ្យ admin ម្នាក់មួយផងអរគុណច្រើនបន្ទាប់ពីស៊ីតុងនេះស៊ីតុងណាបានដឹងថាហានសៀងទូអាយសៃរបស់យើងហ្នឹងមិនមែនជាបិសាចជាមនុស្សណាគេក៏ចង់ប្រ rawd យុទ្ធសាស្ត្រដើម្បីធ្វើបាបប៉ុន្តែភ្លាមនោះសាវសាងដែលជាកូនសិស្សសំណាប់របស់លោកគ្រូ ក៏បានចូលមកគាត់ថាអើឯងចង់ធ្វើអីនាងគឺជាមិត្តភក្តិរបស់អឺអឺតួឯងប្រុសហ្នឹងគឺឈ្មោះឈុនស៊ូយ៉ាងទៅលោកមិនអាចធ្វើអញ្ចឹងបានទេឯងអាចធ្វើអញ្ចឹងបានទេតែគេក៏និយាយថាបិសាចនឹងមនុស្សមិនអាចធ្វើការឬក៏នៅជាមួយគ្នាហើយឈុនស៊ូហ្នឹងក៏មិនមែនជាແມ່ឬក៏ជា អ uh, got... ឺលោកម្ចាស់ឬអីរបស់គេដែរអញ្ចឹងគេអត់ខ្វល់ទេហើយភ្លៀមនោះទัวកូនរបស់គងសានគងឡានេះម្នាក់ប្រុសពេលអាវសក់ស្អាតវិញហ្នឹងគាត់មានឈ្មោះថាគងឈីជាកូនបកការបស់គងឡាណាពេលនោះគេលើនិយាយអញ្ចឹងប៉ះបល់ដល់ទัวប្រុសគេក៏ចេញមកដើម្បីការពារគេតយុឪពុកឲ្យនឹងហើយនឹងអីអានោះគេហៅថាម្ចាស់របស់ពុកគេណាដល់ពេលទัวស្រីពេលឃើញអញ្ចឹងហើយក៏ចេញខ្លួនមកការពារថាមនុស្សប្រុសយ៉ាងគួរតនិយាយគ្នាកំប្រើកម្លាំងប៉ុន្តែស៊ីតងហ្នឹងហាប់បី ចូលចិនតួស្រីក៏ប្រោយយុទ្ធសាស្ត្ររបស់គេនឹងដើម្បីរៀបរៀងឬក៏បដណ្ណជួស្រីចេញដោយឡែកពេលដែលលើកសម្លេងទាស់តែងគ្នាលោកគ្រូវូយិននឹងក៏បានមកដល់ហើយឃើញស៊ីតងនឹងបង្កើតបញ្ហាចឹងទៅគាត់ក៏បានដោះស្រាយហើយក៏បានដាក់ទោសវិន័យសម្រាប់អ្នកដែលបង្កើតបញ្ហាឲ្យស៊ីតងនឹងរត់ជុំវិញសាលា10ជុំហើយធ្វើការងារច្រើនច្រើនទៀតចំណែកឯហានសៀងហើយនឹងគួងឈីសាវសាននឹងគឺទទួលវិន័យដូចគ្នាតែតែជាងអ្នកបង្កើតបញ្ហា នៅថ្ងៃបន្ទាប់ពេលដែលទួអង្ស័យរបស់យើងបានមកដល់សាលាស្រាប់តែគេរៀបចំទ ⵓ ពិធីអ្វីមួយដាងហ្នឹងណាគេក៏សុួរទៅកាន់សួសានសួសាននិយាយថាពិធីហ្នឹងគឺជាពិធីគ្រប់គណើតលក្ខណថាគ្រប់គណើតខ្មោចអីអ៊ីចឹងទៅទួអង្ស័យថានៅបិសាចហ្នឹងនៅខាងបិសាចហ្នឹងមានពិធីគ្រប់គណើតដែរបើបិសាចមានឆ្នាំចង់និយាយថាមានអាយុរាប់ពាន់ឆ្នាំអ៊ីចឹងទៅដល់ពេលទៅសួសានក៏បានប្រាប់ថាហ្នឹងមានជាថ្ងៃគ្រប់គណើតអីទេបើនិយាយទៅវាអាចនិយាយបានថាគឺគេធ្វើឡើងគម្រប់ ដើម្បីចង់ដឹងថាអ្នកណាអាចមានយុទ្ធសិលគ្រប់គ្រាន់ដើម្បីឲ្យចេញទៅខាងឋានមនុស្សបានអញ្ចឹងបើសិនជាវិញ្ញាណបិសាចណាมันអាចឆ្លងកាត់ឬក៏ធ្វើការប្រកួតប្រជែងធ្វើតេះជាប់នឹងថ្ងៃប៉ុននឹងទេគឺมันអាចចេញទៅឋានមនុស្សបានទេស្រាប់តែភ្លៀមនោះស៊ីតងក៏មកដល់ទៀតហើយស៊ីតងតាមរករឿងតួឯកប្រុសកូនច្រឡំតួឯកប្រុសណាតាមរករឿងគួងស៊ីរហូត ដែលសាតាគងឈីគាត់មានលក្ខណៈថាវិជាសិលរៀងនៅស្ទើអញ្ចឹងណាគាត់មានចិត្តតុនខោយអីហ្នឹងទៅប៉ុន្តែបានសោសានហ្នឹងគឺការពៀរហូតហើយនៅពេលឃើញសោសានហ្នឹងតាមការពៀគងឈីរហូតអញ្ចឹងទៅស៊ីតុងហ្នឹងក៏ចេះតែកាន់តាប្រអាប់កាន់តាមើងងាយគងឈីថាគងឈីហ្នឹងជាមនុស្សប្រុសអន់ជាមនុស្សក្រោះរស់នៅក្រោមសំពីតមនុស្សស្រីឲ្យស្រីការពៀអញ្ចឹងណាធ្វើឲ្យគងឈីហ្នឹងហាក់បីដូចជាមិនពេញចិត្តនៅសម្ដីរបស់ស៊ីតុង គេក៏បញាប់រត់គេចចេញទៅដោយសារមិនចង់ស្ដាប់ឬပြាកមឺងងាយពេលមឺថាវអ៊ីចឹងទៀតហើយសោះសារហ្នឹងក៏រត់ទៅតាមពីក្រៅគងឈីប៉ុន្តែគងឈីបានស្រាយថាគេចង់នៅម្នាក់ឯង កលែកមកតូអាយស្រីរបស់យើងហានសៀងពេលដែលឃើញអតចរិតឬក៏ឃើញទងវើរបស់ស៊ីតុងនាងក៏ស្រ័យទៅសួរស៊ីតុងថាតើរឿងពីណៃរបស់ក្អែងពីព្រឹកនឹងធ្វើហើយនៅរត់ជុំវិញអីសាលាអីខតអីហ្នឹងធ្វើហើយអស់នៅឬក៏ចង់ធ្វើទៀតស៊ីតុងក៏បាននិយាយថានាងកុំចេះរឿងរបស់ខ្ញុំទេពេលនោះហានសៀងក៏ធ្វើជាស្រ័យហៅលោកគ្រូវូជីណាលោកគ្រូវូជីនលោកគ្រូវូជីនស៊ីតុងមកបកកបញ្ហាទៀតហើយធ្វើឲ្យស៊ីតុងនឹងក៏រត់គេចបាត់ទៅក្រោយពីមកជួបជាមួយ នៅឯបឹងមួយនេះទូស្រីរបស់យើងក៏សួរពីមូលហេតុនៃដើមកំណើតរបស់សាវសាតួអង្គប្រុស ក្វាងស៊ីនឹងក៏បាននិយាយថាសាវសានឹងពីមុននឹងគឺជារោមទេវតាគឺគេហៅថារោមទេវតាអញ្ចឹងណាហ្នឹងហើយឪពុករបស់ក្វាងស៊ីបានប្រាប់គេថាហ្នឹងជារោមទេវតាពីកណៅរបស់ស្អីគ្រួសារអញ្ចឹងទៅនៅថ្ងៃមួយនោះគេក៏ដាក់ស្រានៅពីមុខរោមហ្នឹងស្រាប់តែម្ដាយគេមកដល់ថាតួអង្គប្រុសហ្នឹងតួអង្គក្វាងស៊ីហ្នឹងលួចផឹកស្រាអញ្ចឹងណាគាត់ក៏មូលតិចរអររឿងដោយសារតើគាត់គិតថាក្វាងស៊ីហ្នឹងលួចផឹកស្រាស្ងាត់ស្ងាត់តែភ្លាមនោះស្រាប់តែរោមដែលនៅ ប្រ ਾਇ ក្លាយចេញពីរមទេវតានឹងគឺជាសៅសាននឹងឯងសៅសានបានកើតចេញពីរមទេវតាដែលទូប្រុសកាន់អោបទាំងតាពីក្មេងមកលហូតហើយគណៈពេដែរសៅសានបានបង្ហាញរូបរាងនៅក្នុងផ្ទះធ្វើឲ្យទូប្រុសហ៊ាងស្លាំងកາງដែរដោយសារមិនដឹងថារមនឹងខ្លាចជាមនុស្សស្រីហើយខ្លាចជាមនុស្សស្រីស្អាតអញ្ចឹងណាគណៈពេជាមួយគ្នានោះដែរពេលដែលសៅសានឃើញម្ដាយរបស់꽌ឈីកំពុងតែមូតិចស្មានថាជាមនុស្សនៅអាក្រក់អញ្ចឹងណាក៏ព្យាយាមការពារទូប្រុសឲ្យវាយឡើងខ្ទេចតោកមួយភ្លាម គងឡានមកដល់ក៏សួរថាមានរឿងអីគងឡានឃើញហើយក៏ប្រាប់ថាអូនាងនឹងគឺជាមនុស្សដែលចាញ់ពីរោមសัตว์អីអ៊ីចឹងណារោមទេវតាច្រឡំរោមសัตว์ហើយពួកគេក៏បាននិយាយថាអីចឹងនាងនឹងបើរាប់ពីអាយុវិញគឺអាចធ្វើជាយាយរបស់តួប្រុសបានដល់ពេលនិយាយចប់ គាត់សិននិយាយចប់ទូអងស្រីរបស់យើងទូអាយស្រីរបស់យើងហានសែនហ្នឹងក៏បាននិយាយថាអញ្ចឹងបាននេថាលោកមិនមែនខឹងសាវសានទេបន្តែលោកអន់លោកខឹងដោយសារតើខ្លួនឯងហ្នឹងអសមត្ថភាពមែនអត់ទូប្រុសក៏និយាយថាបាទក្រោយពេលដែលទូស្រីបាននិយាយគ្នាហើយក្រឡេកមកទូអាយប្រុសរបស់យើងវិញឈុនស៊ូកំពុងតអង្គុយសុកសុកអូកំពុងតែឈរស្រាយផ្កាសុកសុកហ្នឹងស្រាប់តើក្រោកកណ្ដាប់មឈូសធ្លាក់មក ហើយភ្លៀងនោះវត្តមានរបស់ទេវតាកំណត់វាសនាក៏បានបង្ហាញខ្លួនហ្នឹងណាហើយតួប្រុសហ្នឹងហ៊ានឡើងកາງពេលឃើញករោបក្តាមអឈូធ្លាក់មកនៅលើនឹងដំណាក់របស់ខ្លួនប៉ុន្តែទេវតាកំណត់វាសនាក៏បាននិយាយថាគេมันចង់ធ្វើអញ្ចឹងទេប៉ុន្តែនេះគឺជាតួនីតិឬក៏ជាបញ្ជីរបស់ឋានៈលើហើយគេមកទឿនហ្នឹងគឺមកទឿនតួប្រុសថា អើពីមុនគេធ្លាប់เตือนថាគ្រោះថ្នាក់រពន្ធឆ្នាំងរបស់គេគៀកមកដល់នឹងប៉ុន្តែទូប្រុសនៅតែហាក់បីដូចជាមិនជឿអីចឹងទៅគណៈពេលដែលទัวស្រីមកវិញ ទេវតានោះក៏ទៅបាត់ហើយអត់ចង់ឃើញឬក៏ទូប្រុសអត់ចង់ឲ្យនៅអញ្ចឹងណាទូស្រីឃើញក្របកណ្ដាមជូរក៏សួរទូប្រុសថានេះអីគេទូអង្គប្រុសរបស់យើងឈុនស៊ូនោះបានប្រាប់ថាហ្នឹងគឺជាឈើក្រែថ្មីឈើក្រែថ្មីទូស្រីក៏បាននិយាយថាអូស័កសំម লোক តានលោមសម្រាប់លោកធ្វើឲ្យទូប្រុសហ៊ាងឆ្លាំងកាំងដែរយីស៊ូនឹងគ្នាដឹងថានឹងកណ្ដាមជូរកណ្ដាមជូរទូស្រីយើងនៅថ្ងៃបន្ទាប់គណៈពេដែរកំពុងតែហាត់នោះសាវសានក៏បាននិយាយទៅការសោះទាំងអស់នៅក្នុងឋានៈនឹងឲ អឺលោកគ្រូវូយិនហ្នឹងឲ្យគេហ្នឹងជាអ្នកគ្រប់គ្រងសិស្សទាំងអស់អញ្ចឹងគួរតែខំប្រឹងហាត់ឡើងព្រោះឆ្នាំនេះវាហឺនកັນពិបាកអញ្ចឹងទៅអឺទោះបីជាព្យាយាមកិច្ចយ៉ាងណានៅតែកិច្ចមិនបានទេស៊ីតុងកូននៅតែមករ៉ោរឿងជាមួយនឹងគងស៊ីរហូតគងឈីរហូតហើយគងឈីហ្នឹងក៏លើកនេះរៀងចិត្តធ្ងន់ដែរដល់ពេលគេបបួលវៃគ្នាក៏ ណាដាក់មកដាសិនតើព្រោះកុំអោយវាបានចាត់ពេកគណៈទេពួកគេកំពុងតែធ្វើការប្រយុទ្ធហ្នឹងគឺសេះទាំងអស់ហ្នឹងគឺឈោមើអត់ខាត់ទេចំណែកឯគួងឈីហ្នឹងក៏ប្រើយុទ្ធសលឬក៏ប្រើវិជាវិទមົນដែលខ្លួនបានចេះតែប្រហែលហ្នឹងដើម្បីប្រយុទ្ធជាមួយនឹងស៊ីតុងប៉ុន្តែហាក់បីដូចជាអត់ឈ្នះស៊ីតុងហើយធ្វើអីគេហ្នឹង ត្រូវយុទ្ធសាស្ត្រឬក្បាច់គុនរបស់ស៊ីតុងហ្នឹងហ ਾਇ ក៏ចេញស្លាប់នៅពីក្រោយស្លាប់មិនមែនស្លាប់នឹងធំទេស្លាប់ក្មេងអញ្ចឹងណាអញ្ចឹងពេលដែលឃើញស្លាប់ហោះឬក៏ស្លាប់សັດនៅពីក្រោយខ្នងរបស់គួងឈីហ ਾਇ តុងក៏ធ្វើជាបក់ស្លាប់វិញគេហៅថាលក្ខណៈមើងងាយអញ្ចឹងថាតួអង្គប្រុសហ្នឹងមើលទៅដូចសัตว์ក្មេងសัตว์លក្ខណៈសัตว์តូចមិនធន់ដុកស្លាប់ធំអញ្ចឹងអញ្ចឹងក្បាច់គុននៅស្ទើរខ្លាំងណាស់ហើយតួស្រីនោះព្យាយាមចេញការពៀទៀតធ្វើឲ្យគេហ្នឹងកាន់តែបានច ថាទូស្រីទូប្រុសស្អីខ្លួនឯងជាប្រុសឲ្យស្រីកាពីរហូតស្រោះពេលជាមួយគ្នានោះទូអង្គឬក៏ទូអាចស្រីយើងហានសៀងហ្នឹងក៏ចេញទៅច្រានស៊ីតុងណាឲ្យកូននិយាយថាហូហទៅឲ្យឯងដឹងទៀតថាគ្រូរបស់ខ្ញុំជាណាគ្រូរបស់ខ្ញុំប្រាប់តែមួយរាមដៃមួយហ្នឹងឯងក៏អាចស្លាប់បានដែរគេចង់និយាយថាឈុនស៊ូគេចង់បង្ហាញពីយូដាសឬក៏ឈុនស៊ូទៀតទៅឲ្យស៊ីតុងហ្នឹងហាក់បីដូចជាមើងងាយឈុនស៊ូខ្លាំងហើយគេក៏បាននិយាយថាឈុនស៊ូស្អី បើសិនជាឯងចាញ់ឯងទៅហៅពួកយើងហៅៗកងឈីនឹងជាឪពុកហើយហៅពួកខ្ញុំនឹងជាអមស្រីអ៊ីចឹងនៅវិមោកេខាងដល់ពេលនៅខុយខ្នងគេមកអង្គុយអបជើងទូប្រុសអីណាគណៈពេលប្រឡាក់មកវិញនឹងទូអាយស្រីរបស់យើងហានសៀងក៏មករវល់ឈុនស៊ូឲ្យជួយប្រហាត់អ៊ីចឹងដើម្បីយកទៅប្រកួតជាមួយនឹងស៊ីតុងហើយទូអងប្រុសក៏បាននិយាយថាអាហ្នឹងជារឿងរបស់គ្នាខ្ញុំមិនពាក់ព័ន្ធទេ មកលុតជង្គង់អង្វរឲ្យទៀតហើយតួឯករបស់យើងហានសៀងក៏នៅតែព្យាយាមអង្វរតួប្រុសហើយតួប្រុសក៏នៅតែនិយាយថាខ្ញុំមិនជួយទេខ្ញុំជួយទេស៊ីម៉ាត់ស៊ីម៉ាសភៅតា អត់ការងារធ្វើហ្នឹងបានទៅប្រគួតប្រជែងជាមួយគេហ្នឹងបើទោះបីជាបដិសេធយ៉ាងណាចុងក្រោយខ្លួនឯងប្រុសរបស់យើងឈ្នះសູ້ក៏នៅតែចិត្តមិនដាច់ក៏ស្ម័គ្រចិត្តបងរៀនទួស្រីដំបងគីរៀនយុទ្ធសាស្ត្រសិនគេបរៀនគ្រប់ក្រងអារម្មណ៍ហ្នឹងណាហើយបន្ទាប់មកបានគេចូលទៅក្នុងដំណាក់ដើម្បីរៀនសភៅម្ដងតាមធ្វើហ្នឹងនេះលក្ខណៈដូចសិស្សទី12អញ្ចឹងណាគេចេះដងឲ្យប្រឡងគេមើលសភៅទៅសភៅមើលឲ្យច្បាស់ណាអញ្ចឹងការតែមើលគឺនាងកាន់តែខ្លាំងហើយទួលពុតហ៊ុនໃຫយ មើលសុភើមិនទាន់បានប្រមាណផងសិស្សដេកមុនគ្រូបាត់ហើយទូអាយស្រីរបស់យើងហាន់ស៊ូនឹងក៏លងយឹកដេកប្រាស់ខ្លួនដេកទៅលើតុកទូប្រុសហ្នឹងក៏ឆ្លាំងកាំងដែរពេលឃើញចឹងនេះមកជំនាន់ទី12អាឡែងតែដេកមុកគ្នាអញ្ចេះវិញហ្អេអេឌីមីនធ្លាក់តាំងពីជំនាន់របស់ឯងគ្មានបានជាប់ដល់ឥឡូវគ្មានសញ្ញាបត្រទី12ដល់ឥឡូវទេបន្ទាប់ពីទូអងស្រីដេកលក់ហើយទូអងប្រុសរបស់យើងឈុនស៊ូហ្នឹងក៏បានយកនាំទូស្រីមកដាក់ដេកនៅបន្ទប់ណាហើយក៏បញ្ជញអា មិនបរិយានទេគេប្រើយុទ្ធសាស្ត្រហ្នឹងតើគឺចេះឯងมองបានថាអញ្ចឹងណាកម្លែកមកគង់ឈីគណៈពេទ្យដែលចិតដល់ថ្ងៃប្រកួតកាន់តែច្រើនឲ្យអន់ចិត្តជាមួយនឹងសមត្ថភាពខ្លួនឯងផងគេមើងីផងក៏ព្យាយាមឲ្យក៏ហំប្រឹងប្រែងដើម្បីវឹកហាត់នៅវិជ្ជាសាររបស់ខ្លួនប៉ុន្តែមើលទៅគេហាក់បីដូចជា ចិត្តតូនណាមនុស្សអត់អាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងអត់អាចគ្រប់គ្រងចិត្តខ្លួនឯងបានមើលទៅគឺហាត់យ៉ាងណាក៏នៅតែបានសម្រាប់ដែរសោសាននោះក៏ព្យាយាមយកអីមកអោយតួអង្គប្រុសយើងញ៉ាំប៉ុន្តែតួអង្គប្រុសរបស់យើងនោះហាក់បីដូចជាមិនសូវពេញចិត្តជាមួយនឹងសានសាំងទេតាមពិតមិនសូវមិនពេញចិត្តទេគឺដោយសារតើគេមានអារម្មណ៍ថាខ្មាស់អៀនដោយសារតើពេលខ្លះសោសាននោះគាត់ចេញមកចេញមាត់ការពៀលពេកចឹងទៅធ្វើឲ្យមនុស្សប្រុសឬក៏ស៊ីតុងនោះមើលងាយគេពេកចឹងណាចឹងគេមិនចង់នៅក្បែ មិនយន់អំប៉ាមឲ្យស៊ីត្រឹកគ្រឿងស៊ីមួយម៉ាត់តអត់ពេលមកដល់កណ្ដាលព្រៃគេស្រាប់តែលឺសម្លេងអីមួយហាក់បែបដូចជាចម្លែកណាតួអងគងឈីនឹងក៏ដើរទៅមើលថាចំសម្លេងនឹងគឺនារាគេស្រាប់តែមកប្រទេសជាមួយនឹងស៊ីតុងក៏កំពុងតែអង្គុយហាត់អីក៏មិនដឹងដែរ ឯង꽌ជីនឹងខ្លាច꽌ខ្លាចស៊ីតុងឃើញណាក៏ព្យាយាមរៀបដើរគេចទៅវិញស្រាប់តែស៊ីតុងនឹងបានមើលឃើញខ្នងគេបាត់ហើយស៊ីតុងក៏សួរទៅ꽌ជីថាឯងបានឃើញអីខ្លះ꽌ជីក៏សួរថាកូននិយាយថាគេបានឃើញអីទេតែស៊ីតុងពេលហ្នឹងក៏ស្ទុះទៅច្បាច់ក៏꽌ជីណាបើសិនជាឯងយករឿងដែលឯងបានឃើញទៅនិយាយឬក៏អីទៅយើងសម្លាប់ឯង꽌ជីក៏ធ្វើជាហៅថាមនុស្សមកចឹងទៅដើម្បីយកឆ្លៀតឱកាសនឹងរត់ធ្វើឲ្យគេរត់មកដល់រៀងឆ្ ແລະតើឲ្យល្បីហើយអញ្ចឹងសម្រាប់សាច់រឿងហ្នឹងគឺស្លេះត្រឹមហ្នឹងសិនអេដមីនហ្នឹងមានអារម្មណ៍ថាអត់សូវមូលទេអញ្ចឹងរឿងໃຫយទៅដាច់ដាច់ពេកសុំទោសផងណាចាំជួបគ្នានៅពីបន្ទောបន្ទាបទៀតហើយដើម្បីកុំឲ្យខកខានវីដេអូហ្នឹងកុំភ្លេចអត់ Subscribe ហើយចុចដាក់រូបកណ្ដឹងទៅអញ្ចឹងពេលដែលអេដមីនផុសទៅគឺហ្វេនហ្វេនទាំងអស់ហ្នឹងទទួលបានវីដេអូព្រ្លាមព្រ្លាមមកហើយចាំមើលបានតរច្បាស់តែម្ដង